ឥឡូវនេះកម្មវិធីជាបន្តបន្ទាប់ខ្ញុំក៏បានដឹកនាំនៅគ្រឿងហូបចុកបានមួយឈុតនេះដែលមានអង្ករ50គីឡូក្រាមមានទឹកត្រីមួយយួរទឹកស្អាតមួយយួរមីមួយកេះបាទហើយព្រមទាំងមានគ្រឿងក្រៅហូបចុកមួយកាប្លេតែម្ដងមានប្រេងឆាមានអំបិលវិចេងស្ករបាទរួមទាំងមានជាពិសេសគឺសូឡាបាទសូឡាមួយជូនទៅគាត់ដើម្បីបំភ្លឺយុបលុបអំពុមិញបាទដោយសារតែខ្ញុំអត់ចង់តបលើឲ្យគាត់ទេដោយសារគាត់ត្រូវគាត់ចំណាយថវិកាបង់ប្រចាំខែអញ្ចឹងដល់ពេលអញ្ចឹងគាត់ត្រូវគាត់កំពុងតែខ្វះខាតអញ្ចឹងក៏គាត់អត់មានថវិកាត្រូវបង់អញ្ចឹងក៏ខ្ញុំចាត់ចែងទិញជាសូឡានេះដើម្បីបំពាក់ជូនគាត់ដើម្បីឲ្យបានភ្លឺបាទហើយទាំងអស់នេះក៏ជាគំនិតរបស់អ៊ំអ៊ំដែលជាម្ចាស់ជំនួយផងដែរបាទអញ្ចឹងក៏សូមគោរពអញ្ជើញបន្តទៀតបាទពីសកម្មភាពបាទតាទៅតាយើងមកតែគេជិះចង់ឡើងតាគេជិះឡើងអស់តាសំពោសំចេកស្រីមង្គលបុលសុខគ្រប់ប្រការចូលកើតកានចម្រើនទាំងយប់ទាំងថ្ងៃទៅដល់ម្ចាស់គេហឋានថ្មីបាទឈ្មោះបងស្រីបេនយន្ធូព្រមទាំងជាងនិងសហការីក្រុមការងារសប្បុរសធម៌និងសប្បុរសជនម្ចាស់ជំនួយទាំងចិត្តទាំងឆ្ងាយសូមសុខសប្បាយបរិបូរដោយលាភយសស្រីសួស្តីចេញមង្គលបុលសុខគ្រប់ប្រការអើយថ្ងៃជោគថ្ងៃជ័យថ្ងៃសិរីមង្គលបាទនេះធ្វើប្រអួតឯតើគាត់ថាតិចទៀតទៅគាត់បង់សំណាញ់មាននឹងមកនេះបន្តចាប់ប្រអួតទៅដាក់ក្រោយទៅដាក់សំណាញ់ជារឿងភ្លីសក់មួយអត់ចោលហ្មងណាបាទតែមួយអត់ចង់ឡើងផ្ទះបាទឡើងផ្ទះនោះអត់ចង់ឡើងបងឡើងទៀតមួយឡើងទៀតឡើងមកអូនឌីថាស្វាហាប់បងឡើងទៅអស់គ្នាបានណាហើយកិច្ចលុយចៀតងារឡើង20 30នាក់ហើយ20 30នាក់យ៉ាងសុំផ្លូវដើរសុំយាដើរឡើងហ៎នឹងបោះជាងហើយយកទៅឲ្យជាងយកឲ្យជាងអានឹងបោះជាងហើយភេទជាក់ជាងបើកម្លាំងអូបតុបទឹកហើយដែរនេះបាទទឹកហើយជាងម៉ៅឡើងជាងម៉ៅជាងគិនហើយជាងម៉ៅអត់មានអើយបាទអូននេះជើងដាក់សូឡាណាកាមេរ៉ាជើងក្រៅនឹកចឹងតិចតសូឡាយកនឹងភ្លើងចាក់បាទបាទហៅកូនហៅចៅអស់មកឲ្យលោកគ្រូអាចារ្យគាត់ប្រោះព្រំជយន្តតពហុទេវតាឆ្លងឲ្យបុគ្គលទេបាទបាទមកហាមកបាទជុកជុកជុកចាំអូនមកសិនអូនមកមកមកទាំងអស់គ្នាមកជុំគ្នាមកទាំងអស់បាទអញ្ចឹងអំពុមីងថ្ងៃនេះគឺក៏បានអញ្ជើញលោកអាចារ្យដើម្បីមកធ្វើពិធីសែនព្រេនប្រោះព្រំទៅដល់ម្ចាស់ទឹកម្ចាស់ដីបាទម្ចាស់ព្រៃប្រសាបាទជាពិសេសជំនឿផ្ទះឲ្យបានដឹងឲ្យបានឮបាទតែយើងចូលមកនៅផ្ទះថ្មីសូមមកជជែកប្រជុំអញ្ចឹងណាអង្គមិញបាទហើយជាពិសេសនឹងជួយឲ្យម្ចាស់ផ្ទះគាត់មានភាពចម្រុងចម្រើនឲ្យបាត់គេថាឈប់លំបាកលែងលំបាកបាទបាទអញ្ចឹងក៏សូមលោកចារ្យជួយជាងជីកមកណាបងប្រពន្ធជាងទៅណាណាបាទជាងជាងទាំងអស់អូបកដាក់សូឡាបាទបាទធ្វើចូលជាថ្ងៃប្រកបដោយមហាអ្នកខាត់ត្រឹកល្អជិញងារពលល្អចិត្តល្អទៅវិញដល់ល្អដល់ក្រុមគូសាស្រាទៅប្តីសម័យដើមតាបានមានអង្គការទូសហការគ្នាអង្គការយុវធម៌បានរៀបចំធ្វើជាផ្ទះដើម្បីជួយគាត់ក្នុងពេលឱកាសនេះគាត់បាននៅក្នុងទីទឹកដីជាយុវជនចំខ្នល់សង្កាត់ពុនសាងខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញថ្ងៃនេះឲ្យយើងខ្ញុំសូមស្បងរោរំលឹកនឹកគុណដល់ទូសបារមីវត្ថុស័ក្តិសិទ្ធិទេវតាថែរក្សាម្ចាស់ទឹកម្ចាស់ដី
ជាពិសេសទេវតាថែរក្សាលវិញ្ញាណផ្ទះនេះជួយប្រក់ព្រំប្រសិទ្ធិពលីកាឲ្យពោជ័យសិរីសុស្ដីជ័យជំនាន់ពលកើតមានដល់អ្នកត្រុំគ្រូសាម្ចាស់ផ្ទះនិងសហការីអង្គការមនុស្សធម៌បានជួយគាត់ឲ្យមានផ្ទះសម្បែងនៅក្នុងថ្ងៃសូមថែរក្សាបាទត្រង់ទៅទីកន្លែងណាសូមបាននូវសេចក្តីសុខសេចក្តីចម្រើនឲ្យយើងខ្ញុំសូមផ្ដំផ្ដល់ដល់ទេវតាមានអរុបទេវតាទេវតាថែរក្សាតាមព្រៃឈើភូមិទេវតាទេវតាថែរក្សាតាមភូមិរាមទេវតាទេវតាថែរក្សាទីរាមជួយជក់ព្រំទឹកទីព្រីការទេវតាថែរក្សាជួយច្រងច្រឡងដងអូពពតាសៃឡាយរីជួយទឹកទីព្រៃភ្នំកុំសាខាពុទ្ធសាស្រោចស្រង់ទឹកបឹងតាពាំងទាំងស្រះស្រង់ទេវតាគ្រប់ព្រះអង្គថែរក្សាបធរនីលៀងពងហេងបធរនីជាប្រធានព្រមទាំងទេវតាថែរក្សាគ្រប់ភ្នំជុំនិងអ្នកចាំបាំងបត់មានប្របានកងចាក់ប្របានលាយលាក់ប្របានគ្រោះសមរប្របានគវេរៀងប្របានជុំរៀងប្របានជុំត្រង់ប្របានសម្បត្តិមកតាមចាស់ស្រុកយន់ទេអាចមកម្នាក់ទសោមជួយនៅយើងចោះចាក់ហានមានគួរមកចាក់នេះក្នុងទីនេះហើយប្រកព្រំសិទ្ធិពលិការអបលជ័យប្រកគុសាចរានបណ្ឌិតសិរីដាកាបានឡើងទីអាចារ្យថ្មីក្នុងថ្ងៃនេះនៅអង្គការមនុស្សធម៌សុខភាពបានលើកដីសំខាន់ក្នុងក្រុមប្រឹក្សាតាកងការរបស់គាត់បានចង្ការពិធីការទៅនៅព្រៃគាត់គាត់ទាំងប្រទេសតាមជំនាញមិនតំពួរដោយប្រការណានីមួយសូមលោកជួយមកក្នុងទីនេះឲ្យកាត់ចោលពិធីបុជាមានបាយសម្ដងក្នុងនៃផ្នែកជឿសុខទីនឹងយ៉ាងមានប្រប្រាក់ដល់ក្នុងនោះគឺឯជឿខ្ញុំបានរៀបចំថ្វាយពួរអរលោកសូមជឿនេះអរលោកទាំងអស់នោះសាទរបានសាទរឲ្យពរឲ្យជ័យត្រៃសុខស្ថាបិយមានពរកើតមានផលម្ចាស់ផ្ទះនឹងអង្គការមនុស្សធម៌ទាំងអស់ទទួលបានសេចក្តីសុខដីចម្រើនចាំតាំងតែពីពេលនេះតរៀងទៅសាធុសាធុសាអោប្រតិបច្ចាំនឹងវាបពុទ្ធរបស់សព្វសាយលោកកាយកាព្រះចក្រតឡោកបាល9មានរបាទនរដ្ឋកបាលវរលហៈកបាលវរមុខៈកបាលសវេរមារីជាប្រធានអង្គជុំមានតានតារតន្សាមទូទាំងទេវតាតារសាពុទ្ធសាសនាទាំង5ព្រះអង្គត្រូវទ្រង់គ្រប់5000ទូសាទេវតាតារសាក្នុងព្រះនគរអន្តបត្តិរៃស្រីក្រងកម្ពុជាគ្រប់ក្នុងវិជុំចរអយមទេតៈសមាគមៈសូមលោកវៀងជឿមកប្រក់ក្រុមប្រសិទ្ធិពលីការអោបោជ័យសិរីសុស្ដីសុភមង្គលតែមានដល់ម្ចាស់ផ្ទះនិងអស់លោកទាំងតាមមនុស្សធម៌ទាំងអស់សូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនចាប់តាំងតាំងពីពេលនេះតរៀងទៅបាទគម្រប3ដងផងហើយយើងខ្ញុំសូមរតនាអស់ទូសបារមីទេវតាតារសាគ្រប់ក្នុងមានសុខជាអាចក្នុងជាតិមាត់ជ្រូកក្នុងឆ្នោបោកោសំបោសំបុកសំតុកបន្ទូក្នុងជ្រួចក្នុងច្រងបយកតាអរ៉ាល់ពេជ្រនៅក្នុងតលបុគេបកោវលក្នុងវែងក្នុងវងបប្រាចាចាំតរៃក្នុងស្រីក្នុងប្រុសសង្កល់កូនមាន់កូនអស់ចរចាក្នុងដើរក្នុងដៃដូរែកក្នុងដឹងអានជ័យពិសោអូមលូងគូលែនសានហានបានរងក្នុងរងចាំ5000ធំមាន់ដើរដៃក្នុងក្រមក្នុងលើកបើលើកាច់សាច់សរចរអត់យំក្នុងធម្មធាវិជាសម្បត្តិក្នុងចាត់អត្តរៈក្នុងក្លែងសម្រាញ់បាញ់ជ័យសេរីរាជីក្នុងព្រះក្នុងព្រឹកទឹកផោចោប្រិលរាជទ្រព្យគង់មន្ត្រីរាជរាជក្នុងព្រះក្នុងត្រាំងជាកបាំងជីលីលាព្រះនិព្វានអុស្មាច់ព្រះនិព្វានសូមលោកយន់ទេថាសមាគមៈសូមលោកថែរក្សាគ្រប់ភូមិទាំងអស់នោះជួយប្រោះព្រំប្រសិទ្ធិពលីកាយបោជ័យសិរីសួស្តីដល់ម្ចាស់ទាំងក្រុមគ្រួសារនិងអស់លោកអង្គការសហការមនុស្សធម៌អស់នេះសូមទៅទីកន្លែងណាសូមបាននៅសេចក្តីសុខសេចក្តីចម្រើនស្នះអស់មេទាំង8ផ្លូវសត្រូវទាំង8ទិសត្រូវមកចមុខសូមឲ្យអំណរសត្រូវមកចមុខបកបោផ្លោផ្លាយអំណាចនៃទូតពុទ្ធវិធធក្នុងពេលឱកាសនេះសូមបាននៅសេចក្តីសុខសេចក្តីចម្រើនចាប់តាំងតែពីពេលនេះតរៀងទៅសាធុសាបាទតបតបជួងពីរដ្ឋនីអស់ទូស្មារមីគ្រប់ទីកន្លែងអស់ទូចង់ទៅខោវានៅយើងខ្ញុំកិច្ចជាបន្តទុនធ្វើទីព្រែមពីនៅតាកំឡាអង្គរក៏បានធ្វើការកិច្ចការទៅនោះសូមជឿលោកមសាដោយណារៀបចំ
អហោថ្ងៃណាថ្ងៃជាព្រះរាជអោគុំកោបធម្មនីស្រីក្រុងពលីជាកសិនស័ក្តិសីថ្ងៃណាថ្ងៃជាព្រះរាជបានច្បាប់អីថ្ងៃណាក្រុងគ្រូសាមចាក់ទាំងបកតាមឫសធំបានរៀបចំឡើងគេអាឋានដើម្បីជូនម្ចាស់ទាំងថ្ងៃនេះសូមអោយកោអោយជ័យសេរីនៃសុំជឿបាទតាមកោណាងបាទភ្លឺជាហុងស៊ុយបាទជាមានបាយសូនស្រីខ្លាញ់ជឿជ័យមានកុកដាក់កុកដោតថាដែលបានរៀបចំព្រេងពីដូនតាសូមជឿឲ្យអង្គទាំងអស់នោះសាបដោយបានសាបដោយឲ្យកោអោយជ័យសេរីជួយស្រីម្ចាស់មង្គលតែក្នុងក្នុងអង្គមានសោះបានសេចក្តីសុខសេចក្តីចម្រើនចាប់តាំងតែពីពេលនេះតរៀងទៅសាដល់នៅម្ដងជាពីរដងណាថ្ងៃណែថ្ងៃជាពលាល្អគុំបកបឋមនេះស្ដេចក្រុងពលីជាកសិនស័ក្តិសីថ្ងៃណែថ្ងៃជាពលាបានបាត់អីថ្ងៃណែអង្គការមនុស្សធម៌បានរៀបចំធ្វើជាផ្ទះដើម្បីជួលម្ចាស់ផ្ទះថ្ងៃណែហើយគាត់បានឡើងផ្ទះថ្មីសូមជឿជាដូនតាកំមាលោកមកសើចសើចប្រយាបងជាមានបាយចំណងនំចំណីហើយជឿទុកខ្ចីមានទាំងកុកដាក់កុកដោមមនស្ងោរៀបចំព្រេងជាដូនតាហើយសូមជឿជាដូនតាទាំងអស់នោះសើចសើចជាពិសេសទេវតាតារសាលវិញជានាងផ្ទះនេះណាសើចសើចឲ្យពរឲ្យជ័យសេរីសួស្តីជ័យមង្គលកើតមានដល់ណែអង្ការមនុស្សធម៌ផងមិនដល់ទាំងដល់អ្នកម្ចាស់ទាំងផងសូមបាននូវសេចក្តីសុខសេចក្តីចម្រើនចាប់តាំងតាំងពីពេលតរៀងទៅនៅក្នុងបានសុខនឹងម្ដង3ដងផងណាថ្ងៃណែថ្ងៃជាព្រះល្អភូមិបកបឋមនេះស្ដេចក្រុងពលីជាកសិនស័ក្តិសីថ្ងៃណែថ្ងៃជាព្រះបានបាត់អីអង្ការមនុស្សធម៌មានចិត្តសប្បុរសបានរៀបចំធ្វើជាផ្ទះថ្មីជូនម្ចាស់ផ្ទះដែលគាត់មានការខ្វះខាតថ្ងៃណែហើយក៏សូមបានផ្ដំផ្ដល់ទៅទេវតាគ្រប់ទីកន្លែងហើយជឿជាដូចជាតាលោកសាស្ត្រសាយនៃកញ្ញាហាបូជាមានបាយសម្លងមានចំណីផ្លែឈើទុំជ័យមានទាំងកុកដាក់កុកដោមស្នោទាំងអស់នេះសូមជឿឲ្យអស់លោកជាដូនជីតាសាស្ត្រសាយឲ្យបានសាស្ត្រសាយឲ្យពលឲ្យជ័យសេរីសុស្ដីសុភមង្គលកើតមានដល់ម្ចាស់ផ្ទះនិងក្រុមគ្រួសារហើយនឹងអង្គការមនុស្សធម៌ទៅទីកន្លែងណាសូមឲ្យឈ្នះអស់មារទាំង8ផ្លូវសត្រូវទាំង8ទើសត្រូវមកពីមុខសូមឲ្យរំឡងសត្រូវមកពីខ្នងសូមឲ្យរលាយបាត់ប្រគួរទាំងឡាយសូមមកខ្លាចជាអោសិកម្មចាប់តាំងតែពីពេលនេះតរៀងទៅសាណមោតសៈកវេតោរតោសម្មាសម្ពុទ្ធសៈណមោតសៈកវេតោរតោសម្មាសម្ពុទ្ធសៈណមោតសៈកវេតោរតោសម្មាសម្ពុទ្ធសៈឯតិពេសោកវិប្រតិតេវីជាតិជាតបដីស្ដេចស្ដាញ់យត្រាជួមកមកមួយលើកស័យហើយជន់ដល់ឡាក្នុងអដំសំស័កសួនជាងជួយថែខ្លួនកំពោះខ្វាយជំរងចំណើនរិទ្ធិសាយឲ្យសុខសប្បាយកានយុស័កពលីកលោកទុកសៅគ្រោះភ័យគ្រោះកាចចម្រៃបានរដោះពីអន្ត្រីមកសម្ដាប់បាត់បាំងជាងជួយរារាំងគ្រប់ទុទីសត្រូវពនពងចងទីគ្រប់ផ្លាយរដ្ឋីអំណាចជាស្ដាប្រកបមែនតនលោកពូលៀបៀងលោកពូលៀបៀងក្នុងដំណាក់សាក់ដោងទូនជាតាជោគសេរីរងរឿងកាយកានអកថាសម្បត្តិសម្បោជោគប្រឹកលន់លើសិទ្ធិរោគព្រឹត្រីសពុវិធិសម្បងសំស័កសំលឹកជោគណៈលើករិស័យឲ្យសពសួស្ដីនិពន្ធបកាវិសារិទ្ធិរំព្រះអតិតក្នុងរងរៈសោដូនជាតាជោគសេរីលុតស័កលើកយួរពូទៅដើរកសាយកសាយទាំងសេរីសុខខមរមសង្ឃៃកតញ្ញាវងាំងករិយហេមូលាភូកាំងមុខាតបដីហេយុស័កបរវារាទិសាទិស័យហេសេរីសុស្រីខបាមេមៈសូមអស់ទេវាសោលាស់សុគាជួយជាតំណប់បរមីអន្ធព្រំយងឲ្យសពបកាមុំមករកឲ្យសុស្រីព្រះក្បលមហាព្រំមានគុណយធម៌បង្កើតទឹកដីមុំមករក្សាយើងខ្ញុំសពថ្ងៃបំពេញបរមីជាកំផៃគុំគាប្រជាកម្រុនប្រាទីមានគុណជាមតោស័ក្តិរក្សាគុំគោទាំង5ទេវាមូលមកជាតិជាកសិនស័ក្តិស្រីជាតិទូទេវាជាកូនព្រះមហាអាក្បលព្រំនៃទឹកក្នុងចក្រភពតែចំតៃមូលមកឲ្យជ័យឆ្នាំនៃឧបទ្រពទាំងទូទេវាព្រោះទូទុសាសូមសុខសាយសព8ទេវាឋិតនីភូមិភពទាំងគុណថ្ងៃយកពីសូរិយាកើតវាសូមគុណមកក្នុងចំ40ទេវាសូមឲ្យជោគជ័យឆ្នាំនៃទុក្ខាសានុការនៃកូនយើងខ្ញុំអាយុរយៈយ៉ាងសង្ឃាបាននោះពវិទូជានិបាននាងទេធីតានាងចក្រមារីនាងចក្រមារីជាមេតាបិតាទេវតាមនុស្សសត្វសូមគុណពន់ពាត់ប្រវត្តិក្រមចាក់ទុកទៀតតាំងគុណមុនពន់ទាំងជាលះខាងក្នុងទាំងគុណទួអង្គពុទ្ធរូបចន្ទីទាំងគុណព្រះវិន័យព្រះវិធម្មនីយ5អង្គព្រះវិន័យ4បទព្រះកម្មដ្ឋានទាំងណា5 3ផ្លូវបសុន័យព្រះធម្មជានៃ16បទ
គុណ45សូមជួយថែតំដោយទឹកមកកត់ជួយជាឲ្យផតអកសលសត្រូវឲ្យទៅកៅសុំសាំងអោអណិមោគុណណាំសេតោព្រះបតនីប្រធានប្រកិសោប្រមេតលៃព្រះបរមីសូព្រះវិសវណ្ណោព្រះបរមពោព្រះពិតោព្រះពិធាយព្រះកញ្ចាយព្រះនរិយក៏កញ្ចាយទាំងម្ដាយនាងភោគវតីនាងបៃសាខានាងស្រីមហាមាយាននាងទេសនីនាងទេសោបភាមអត្រាកញ្ញាព្រះមហាឫស្សីព្រះបរមីព្រះរាជសង្ឃត្រង់ពុទ្ធបាទព្រះសារកធិយទុតិយធិតាបវៈទុសាបមង្គលាំងមង្គលទៅគួងទូមានដល់អ្នកអរិយខានុសាវតីតាសូមទេវតាទាំងអស់បីបាច់តែរសានៅអ្នកសពពុទ្ធិយនុគៀវេនៈដល់អានុគៀវនៃពុទ្ធគ្រប់ព្រះអង្គសពតមានុគៀវេនៈដល់អានុគៀវនៃបតរគួងសពសង្ឃានុគៀវេនៈដោយអនុភាពនៃប្រសងនគរទទាសោតៃប្រវត្តិទេសួស្តីទាំងឡាយចូលមានដល់អ្នកឲ្យបានសពការសពវេលាអាសន្តិមិត្តផងមកជួយចូលមកមកចូលមកចាចាណាគ្រូសាស្ត្រានេះបាទសូមជូនអ្នកផងចំពោះទៅដល់មេតាបៃតាគុណគ្រូជាយាចាគុណញាតិកាកាមីសន្តានទីដនជីតារនៅក្តីណាលោកចាស់ចែកឋានសូមជូនអ្នកផងកុសលកម្មការសូមសុខសែនសានដល់ឋានផុតតុងយ៉ាងតៃគុសលកម្មង កតាពង្គរិយាងមេកាយនវិជាមនសាទេតសេសុកតង្កតង្យេសាតាសញ្ញោអន្តយេចសាតាសញ្ញោកតង្បញ្ញផលង មយង សាវេ ភិក្ខិ ភវន្តតេយេតង្កតង សុវិគីតាង តន្តាង បញ្ញផលង មយាយេចតាតនិជាណន្តិ វិក្ខន្វានិវេតយំសាបេលោកាមិយេសាតាជីវន្តាហារហេតុកម្មនុញ្ញាំខោចនានសាបេលោកានតមេមេចេតសាទេសុមអនុមោទនីអាមោទនីអង្គរព្រេងចូលទូតាឡើងក្លះថាថ្មីសូមបាននឹងសេចក្តីសុខក្តីចម្រើននឹងម្ចាស់ផ្ទះនិងអង្គការមនុស្សធម៌សូមបានសុខចម្រើនគ្រប់គ្រប់គ្នាទៅណាសូមអនុមោទនីអាចចាប់ហើយណាស់ហើយបោះហ្នឹងសូមឲ្យលើកតម្បាយនេះដាក់ខាងកើត